ិស្សប្រុសសក់ខ្លីសិស្សស្រីសក់ខ្មៅសក់វែងទុកនៅនាំខុសវិន័យជាសិស្សសាលាកំចាំគ្រូស្ដីក្រែងសិស្សប្រុសស្រីគុំគ្រូថ្ងៃមុខយុទ្ធនាការចុះពិនិត្យនិងកាត់សក់សិស្សរបស់វិទ្យាល័យព្រៃឯងកំពុងផ្ទុះការវែកញែកពេញបណ្ដាញទំនាក់ទំនងសង្គមយមជាទីមេត្រីយោងការបង្ហោះរបស់ account Facebook ឈ្មោះបងគឹមលីនៅថ្ងៃទី30ខែឧសភាឆ្នាំ2024បង្ហាញពីសកម្មភាពលោកគ្រូនាយករងគ្រូទីប្រឹក្សានិងយុវជនកាកបាទក្រហមចុះពិនិត្យនឹងកាត់សក់សិស្សដែលវែងខុសពីវិន័យរបស់សាលារូបថតចំនួន5សន្លឹកមានរូបថតមួយសន្លឹកដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការយល់ច្រឡំដោយគិតថាលោកគ្រូបានយកកន្ត្រៃកាត់សក់សិស្សស្រីទៅវិញប៉ុន្តែរូបថតមួយសន្លឹកនោះលោកគ្រូមិនបានយកកន្ត្រៃទៅកាត់សក់សិស្សស្រីទេសិស្សដែលលោកគ្រូបានយកកន្ត្រៃទៅកាត់សក់ដោយដែលបងប្អូនរបស់យើងបានឃើញនៅក្នុងរូបភាពនេះគឺជាសិស្សភេទទី3ដែលគាត់ទុកសក់វែងហើយមករៀនសូមជម្រាបផងដែរថាមិនមែនមានតែវិទ្យាល័យព្រៃឯងទេដែលដាក់វិន័យសម្រាប់សិស្សប្រុសត្រូវទុកសក់ខ្លីនិងសិស្សស្រីមិនត្រូវលាបថ្នាំពណ៌សាលារដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាគឺមានវិន័យសម្រាប់ឲ្យសិស្សចូលរួមគោរពនិងអនុវត្តតាមទាំងអស់គ្នាប៉ុន្តែជាក់ស្ដែងកន្លងមកនៅតាមសាលារៀនជាច្រើនតែងតែមានសិស្សមួយចំនួនមិនបានគោរពតាមវិន័យសាលាដោយជាការទុកសក់វែងខុសពីវិន័យសម្រាប់សិស្សប្រុសនិងសិស្សស្រីមួយចំនួនបែរជាទៅលួចលាបថ្នាំពណ៌សក់ជាដើមក៏មានដែរងាកមកកាន់វិទ្យាល័យព្រៃឯងឯនេះវិញយើងរូបថតប៉ុន្មានសន្លឹកនេះបានធ្វើឲ្យមានការជជែកវែកញែកខ្វែងគំនិតគ្នានៅក្នុងបណ្ដាញទំនាក់ទំនងសង្គមដោយអ្នកខ្លះបានលើកហេតុផលដាក់បន្ទុកទៅលើគ្រូប៉ុន្តែទន្ទឹមនឹងគ្នានេះយើងបានឃើញមតិយោបល់ជាច្រើនដែលបានលើកឡើងគាំទ្រទៅនឹងចំណាត់ការរបស់លោកគ្រូនាយករងលោកគ្រូទីប្រឹក្សានិងយុវជនកាកបាទក្រហមដែលចោះធ្វើយុទ្ធនាការកាត់សក់សិស្សនេះព្រោះនៅក្នុងសាលាមានវិន័យដែលប្អូនៗជាសិស្សសាលាទាំងអស់ត្រូវតែចូលរួមគោរពវិន័យអ្នកខ្លះបានលើកឡើងថាគ្រាន់តែសក់ប៉ុណ្ណឹងគ្រប់គ្នាមិនអាចគោរពវិន័យមិនអាចកាត់សក់មិនអាចលាបពណ៌សក់ឲ្យត្រឹមត្រូវទៅតាមវិន័យរបស់សាលាផងចុះតម្រាំការសិក្សារៀនសូត្ររបស់ប្អូនៗទៀតនឹងទៅជាយ៉ាងណាជាដើមលក្ខណៈនឹងមានខមមិនការបញ្ចេញមតិយោបល់ខ្វែងគំនិតគ្នាជាច្រើនទៀតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយជាការផ្ដាំផ្ញើទៅកាន់ប្អូនៗសិស្សសាលាទាំងឡាយមិនដោយចំពោះវិទ្យាល័យព្រៃឯងប៉ុណ្ណោះទេគ្រប់គ្នាត្រូវតែចូលរួមគោរពអនុវត្តទៅតាមវិន័យបទបញ្ជាផ្ទៃក្នុងរបស់សាលាដើម្បីខ្លួនឯងដើម្បីសាលារៀននិងដើម្បីសង្គមជាតិរបស់យើងវិន័យនាំឲ្យយើងកាន់តែល្អប្រសើរនៅក្នុងជីវិតនិងការរស់នៅប្រចាំថ្ងៃរបស់យើង